ខេកំឡោះសង្ហាបន្ទាប់ពីព្យាបាលមកកញ្ចប់ជាបានន័យថា3ខែឥឡូវមកទិញតាំងពីខែ ខែមួយ ខែ1ហើយដោយសារមកគាត់ឡើងមុនច្រើនពេកឡើងមុនផ្ទុះផងមុនរលាបហើយមុនកប់ហើយព្យាយាមរៀបផលិតផលយូរដែរ 3ខែ ហើយតមកក៏ដាក់ចិត្តមកព្យាបាលហើយខ្ញុំដល់នេះពីមុននោះមកគាត់សិតតែមុននៅនឹងផ្ទុះតែនេះមើលបានចាំមកខ្ញុំដាក់នេះចិត្តចិត្តឲ្យមើលហើយបន្ទាប់មកឥឡូវហ្នឹងមិនដឹងមានអារម្មណ៍មិនដែរបន្ទាប់ពីខ្ញុំព្យាបាលហើយ ជាងខំបើជាងមុន ផងបើបើជាអស់ បាទ នៅសល់តែស្នាមអញ្ចឹងគឺគាត់គ្រាន់តែថែទាំហើយរៀបខាងសាមតិចតួចទៅ OK ហើយអញ្ចឹងអ្នកដែលមានបញ្ហាមុនមុនអាចមក MD បានទិញកញ្ចប់ព្យាបាលដែលមានការធានាដឹងតែ3ខែជាហ្មងអរគុណអូនបន្ទាប់ពីព្យាបាលបានរយៈពេល3ខែអូននេះហើយទិញកញ្ចប់ព្យាបាលមកជាហ្មងណាមានទាំងថ្នាំមានទាំងសេវាកម្មមកជាមុនពីតែម្ដងហើយថ្នាំញ៉ាំថ្នាំលេបបងបែបឲ្យជាប្រចាំណាអត់មានចំណាយអីលើនឹងទៀតទេអូន OK មកទៅតាមណាទៅជាមុខគាត់មុនសិតតែមុនកប់ពីនឹងទូតែជាអរគុណ នេះជារូបភាពមុនពេលព្យាបាលនិងក្រោយព្យាបាលហើយមុនពេលបង្ហោះខ្ញុំបានសុំការអនុញ្ញាតពីប្អូនប្រុសហើយក៏គាត់ពេញចិត្តក្នុងការចែករំលែកអរគុណច្រើនអូនបានបុណ្យច្រើនច្រើន។